បងប្អូនកម្មវិធីឆេងមេងប្អូនខ្ញុំនេះកំពុងតែសែនព្រេនណានេះ ណាទិញណាតប អានៅកង់រៃបងប្អូនណានៅកង់រៃចា កង់រៃចាកង់រៃ កង់រៃនេះធ្វើកម្មវិធីនេះមើលមុខអ្នកកង់រៃហើយបងប្អូននេះមុខអ្នកកង់រៃឃើញទេស្អាតណាស់បងប្អូនធ្វើកម្មវិធីជូន គុណមេត្តាបិតាមានថ្ងៃហ្នឹងឯងបងប្អូនចូលរួមទាំងអស់គ្នាណាបងប្អូននេះនេះ អូនខាងខាងអត់ គឺអាហ្នឹងតាមតំនេះមកគេរៀបចំជូនបដាបដាគាត់តែដោយរៀបបដាគាត់ឃើញអានោះមកទៀតដាក់បដាទៀតដោយទៀត ចាចា ក្នុងនោះស្អីគេ មកដូវមានតែម្ដងចាដើម្បីធ្វើកម្មវិធី មក ឆេងមេងណាបងប្អូនណែ ដើម្បីឲ្យគាត់ ជួយបងប្អូនមកចូលរួមទាំងអស់គ្នា ឥឡូវដាក់ មើលណោ ដាក់ទៅណោ អឥឡូវក៏ឥឡូវទៅហើយទៅហើយឥឡូវទៅហើយទៅដល់ហើយនោះទៅដល់ហើយទៅដល់ហើយទៅហើយទៅហើយទៅ ដាក់ឡានឡើយ អេ ដាក់ឡានឡើយ អេអេអេ ឡើងចាប់អចា ចឹងបានថា ក្លិនត្រង់ បងប្អូនណាចង់បានអីនេះនេះអឺចាប់ជាប់ចាប់ជាប់ មកយកដែរ អេមើលមុខវាស្រឡាញ់ណាស់លោកអើយគួរឲ្យស្រឡាញ់ណាស់បងប្អូនស្រឡាញ់អត់នេះ ថែមកទៀត ណណណណចាប់ជាប់ចាប់ចាប់ជាប់ ខ្វះទេតែសំខាន់អស់លោកគឺវាបាច់ថែរក្សាទ្រទ្រង់គ្រប់ត្រដោយជាដូនជាតាយើងខ្ញុំក៏ដូចជាឪពុកម្ដាយយើងខ្ញុំបាទតែនៅទីនេះកន្លែងនេះសូមឲ្យអស់លោកជួយណាចម្រុងចម្រើនដល់គាត់ឲ្យមានសិរីសួស្តីឲ្យគាត់បានសុខសប្បាយហើយបើកាលណាសុខសប្បាយហើយអស់លោកប្រាប់ប្រាប់គាត់ផងថាដល់តែមើលកូនមើលចៅទាំងអស់តែរស់រៀនមានជីវិតតែរស់នៅលឿន បែរមុខនេះបន្តិចមក ចម្រុងចម្រើនកូន មិន ចៅ ដាក់កន្លែង ប៉ាងាកបន្តិចមក បាត់បាំងរារាំងឧបទ្រពចង្រៃទាំងឡាយនោះឲ្យបវាជា អាចារ្យនឹងបែកអបែកខ្នងពេញមក ធ្វើអាតមុខបីសាចរាជភូតទាំងឡាយណានោះដែលជាអំពើអាក្រក់ហ្នឹងកុំឲ្យមកបៀតបៀនដល់កូនដល់ចៅ បងប្អូនបរិវេណមើល ចម្រុងចម្រើនដល់រកស៊ីទទួលទានមានបានការការវិជុំជាប្រជុំបាទរហូតទៅបើកាលណាកូនចៅបបោហោហៀសម្បូរសបាយកូនចៅតែងតែរៀបចំជូនអស់លោកគ្រប់រដូវគ្រប់ឆ្នាំមិនថាអញ្ចឹងហ៎បាទដល់បើកូនចៅអត់មានលុយបានអីធ្វើហេមហាមានអីធ្វើរោទូខ្វៃខ្លាចចង់ដុតលើហើយអញ្ចឹងបើកូនចៅមានបានហើយគឺថាទូខ្វៃមានរ ទៅ ហូត ដាក់កន្លែង ចាអញ្ចឹងអស់លោកណែអរុបរៈតាមម្ចាស់ទឹកដី នេះផងហ្មង ទឹកដីព្រៃទឹកសាជ្រោះជ្រងច្រឡំដងអូ បត់ជើងស្អាតណាស់មកណោ តា អឺ